សេនគីចុនចេតិមិតរៃប្រទេសរុស្ស៊ីនៅថ្ងៃពុធសប្តាហ៍នេះនឹងធ្វើជាមជ្ឈមចាប់ផ្ទះដើម្បីៀបចំកិច្ចសន្យាជាមួយក្រុមតាលីបង់និងជំរញការប្រយុទ្ធប្រឆាំងជាមួយនឹងក្រុមភេរវករ ISIS ដែលកំពុងកើនឡើងអតិពលឡើងវិញនៅអាហ្គានីស្ថាននេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធនេះមោងនៅទីក្រុងមូស្គូលប្រទេសរុស្ស៊ីនឹងធ្វើជាជាមជ្ឈមណ្ឌលដើម្បីទទួលស្វាគមន៍ក្រុមតាលីបង់សម្រាប់កិច្ចពិភាក្សាដើម្បីស្វែងរកការបញ្ជ្រីតអធិពលរបស់ខ្លួនទៅកាន់ដំបន់អាស៊ីកណ្ដាលនិងជំរុញឲ្យសកម្មភាពប្រយឆាំងនឹងក្រមភេរវករ ISIS ដែលកំពុងកើនអធិពលឡើងវិញនៅអាហ្គានីស្ថាន នេះបតាមការជិមផ្សាយដែលទីភ្នាក់ងារសារពើដឺមាន RSP នៅរសៀលថ្ងៃពុធទី20ខែតុលាឆ្នាំ2021 កិច្ចសន្ទនានៅថ្ងៃពុធនេះនឹងក្លាយជាវេទិកាថ្នាក់អន្តរជាតិដ៏សំខាន់មួយដែលក្រុមតាលីបង់ចូលរួមកិច្ចចាប់តាំងពីខ្លួនបានឡើងគ្រប់គ្រងអំណាចនៅអាហ្គានីស្ថានកាលពីអំឡុងពេលកម្ដៅខែសីហាកន្លងទៅនេះកិច្ចសន្ទនានេះនឹងមានប្រទេសចំនួន10ចូលរួមហើយក្នុងនោះក៏មានប្រទេសចិននិងប៉ាគីស្ថានដែលសិតសឹងតែជាតួអង្គសំខាន់សំខាន់ផងដែរ កាលពីសប្តាហ៍មុននេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រមានអំពីការកើនឡើងនៃអត្តពលនៃក្រុមភេរវករ ISIS នៅក្នុងប្រទេសអាហ្គានីស្ថានព្រោះនៅក្នុងរយៈពេលតែជាងមួយសប្តាហ៍ប៉ុណ្ណោះករណីបំផ្ទុះគ្រាប់បែកធំៗពីរលើកបានកើតមានឡើងនិងបានបាត់ជីវិតមនុស្សខ្ទង់100នាក់ឯណោះ គូបានជាផងដែរថាកិច្ចសន្តិភាពនៅក្នុងរដ្ឋធានីមូស្គូនេះនឹងត្រូវប្រកាសចេញដោយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីលារ៉ូសម្រាប់ភៀកគេតាលីបង់លោកអបប៉ាជយរដ្ឋមន្ត្រីអាប់ដុលសាឡេមហាណា្វីនឹងត្រូវចូលក្នុងកិច្ចសន្តិភាពនេះហើយគន្លងតានីក្រមតាលីបង់ក៏បានបង្កើតនៅក្នុងកិច្ចសន្តិភាពជាមួយនឹងរដ្ឋាភិបាលទួរគីនៅក្នុងទីក្រុងអង់ការ៉ាផងដែរ ថ្នាក់នៃសហភាពអឺរ៉ុបវិញក៏បានសម្រេចຈັດផ្ដោជំនួយចំនួន1.2ពាន់លានដុល្លារអាមេរិកដល់៣ដោះស្រាយវិបត្តិមនុស្សធម៌នៅក្នុងប្រទេសអាហ្គានីស្ថានកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ